ចាសសូមជម្រាបសួរតដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីរួមនឹងប៉ាសុខេងអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃសុក្រទី 1 ខែកញ្ញាឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VOFM 105.5រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តព្រះសីហនុនិងប៉ាន 88.5 រយៈគេហទំព័ររបស់យើងខ្ញុំគឺwww.voafm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមកនឹងជូនព័ត៌មានពិស្ដារនឹងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយគឺសូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន ចិត្តពីខែប្រាសាទសម្បូរព្រៃគុកតាក់ទាញភ្ញៀវទេសចរបានជាង23ម៉ឺននាក់ ប៉ប្រឆាំងថាខ្លួនកំពុងអត់ធ្មត់ខ្លាំងទោះបីមានការធ្វើទុកបុកម្នេញអញ្ញាធិបតីបានចុះពិសោធន៍គុណភាពនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍នៅកម្ពុជាកិច្ចប្រឹងប្រែងហិង្សាជន់ជាតិភៀតទេរ៉ូហិង្យាបន្តសម្រុកតាមព្រំដែនទៅបង់ក្លាដេសជាថ្មីលោកថាស៊ីនស៊ីនាបាត្រាបង្ហោះសារិគុណរបបយោធាថៃលើប្រព័ន្ធ Twitter ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺជិត2ខែប្រាសាទសម្បូរព្រៃគុកតាក់ទាញភ្ញៀវទេសចរបានជាង23ម៉ឺននាក់ ក្រៅពីត្រូវបានអង្គការយូណេស្កូសម្រេចចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកមិនទាន់បានពីខែផងប្រាសាទសម្បូរព្រៃគុកបានទាក់ទាញភ្ញៀវទេសចរជាអន្តរជាតិឲ្យមកទស្សនាប្រមាណជាង23ម៉ឺននាក់ដែលមានការកើនឡើងខ្ពស់បើធៀបទៅនឹងពេលដែលមិនទាន់ចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះបើតាមការអះអាងពីក្រសួងទេសចររីកាព័ត៌មាននេះជូនដោយធុធិរា ប្រាសាទសម្បូរព្រៃគុកដែលទើបតែត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនាពេលថ្មីៗនេះបានក្លាយជាគោលដៅទេសចរវប្បធម៌ប្រវត្តិសាស្ត្រដ៏ទាក់ទាញមួយទៀតបន្ទាប់ពីតំបន់រមណីយដ្ឋានអង្គរគ្រាន់តែជាង1ខែប៉ុណ្ណោះប្រាសាទសម្បូរព្រៃគុកទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាជាង20,000នាក់ដែលកើនឡើងស្ទើរតែ100%បើតាមការអះអាងពីក្រសួងទេសចរ កិច្ចការពីថ្ងៃដែលប្រាសាទសម្បូរព្រៃគុកចុះជាសម្បត្តិបេតិកភណ្ឌពិភពលោករហូតមកដល់ថ្ងៃនេះបានត្រឹមតែរយៈពេល54ថ្ងៃប៉ុណ្ណោះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកំសាន្តសរុបចំនួន23,000,538នាក់ដែលក្នុងនោះមានភ្ញៀវទេសចរអន្តរជាតិចំនួន638នាក់ដែលមានការកើនឡើងស្ទើរតែ100%បើធៀបទៅនឹងពេលដែលមិនទាន់ចុះជាសម្បត្តិបេតិកភណ្ឌពិភពលោក លោកសេងអានប្រធានមន្ទីរទេសចរខេត្តកំពង់ធំបានថ្លែងថាភ្ញៀវទេសចរមានការកើនឡើងខ្ពស់បំផុតនៅថ្ងៃទី6និងទី7ខែសីហាឆ្នាំ2017ជាថ្ងៃដែលមន្ទីររៀបចំពិធីបួងសួងសុំសេចក្តីសុខលោកថាចំពោះការកើនឡើងនៅភ្ញៀវទេសចរនេះមន្ទីរទេសចរក៏ដូចជាក្រសួងទេសចរគ្រងនិងមិនអនុញ្ញាតឲ្យយានយន្តបើកបរចូលទៅក្នុងតំបន់ប្រាសាទនោះឡើយដោយផ្ដល់ជាសេវាដល់ភ្ញៀវទេសចរ ដោយមានជារថយន្តប្រើប្រាស់ធម្មពលភ្លើងការជិះកង់ការជិះរទេះហើយបើភ្ញៀវទេសចរចង់ធ្វើដំណើរថ្មើរជើងក៏បានការដែលមិនអនុញ្ញាតឲ្យភ្ញៀវបើកបរយានយន្តចូលទៅក្នុងតំបន់ប្រាសាទត្រូវបានប្រធានមន្ទីរទេសចររូបនេះបញ្ជាក់ថាគឺដើម្បីថែរក្សាប្រាសាទឲ្យបានគង់វង្សនិងដើម្បីបង្កើននូវកម្រិតជីវភាពដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះតាមរយៈការលក់ផលិតផលក្នុងស្រុកការបង្កើតជាផ្ទះសម្រាប់ស្នាក់ជាដើម យ៉ាងណាក៏ដោយទន្ទឹមនឹងការកើនឡើងនៅចំនួនភ្ញៀវទេសចរនេះដែរលោកសេងអានក៏បានអំពាវនាវឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលទៅទស្សនាតំបន់ប្រាសាទសម្បូរព្រៃគុកទាំងអស់ចូលរួមថែរក្សាប្រាសាទឲ្យបានគង់វង្សជួយថែរក្សាអនាម័យនិងជួយផ្សព្វផ្សាយបន្តទៀតដើម្បីភាពរីកចម្រើនខាងវិស័យទេសចររបស់ប្រទេសកម្ពុជាសូមរំលឹកដែរថាប្រាសាទសម្បូរព្រៃគុកដែលមានទីតាំងស្ថិតនៅភូមិប្រាសាទសម្បូរឃុំប្រាសាទសម្បូរ ស្រុកប្រាសាទសម្បូរខេត្តកំពង់ធំត្រូវបានអង្គការយូណេស្កូសម្រេចចុះជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017កន្លងទៅនៅទីក្រុងក្រាកាវនៃប្រទេសប៉ូឡូញ
ព័ត៌មានជាតិជាបន្តនៅគឺបកប្រឆាំងថាខ្លួនកំពុងអត់ធ្មត់ខ្លាំងទោះបីមានការធ្វើទុកបុកម្នេញរឿងរ៉ាវចុងក្រោយនេះបានធ្វើឲ្យគណៈបកសង្គ្រោះជាតិខ្លាចជាមុខសញ្ញាស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាក្រោយពីមានព័ត៌មានបែកធ្លាយថាគណៈបកនេះបានទទួលលុយបរទេសយកមកធ្វើនយោបាយនៅកម្ពុជាដែលល្មើនឹងច្បាប់ស្តីពីគណៈបកនយោបាយ យ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយមសវណ្ណបដិសេធការចោទប្រកាន់នេះហើយចាត់ទុកថាជាការលាបពណ៌និងធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងក្រុមហេតុផលនយោបាយស្ថិតនៅក្នុងនយោបាយដ៏តានតឹងនេះលោកយមសវណ្ណបញ្ជាក់ថាគណៈបកប្រឆាំងកំពុងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់បំផុតហើយថាទោះបីជាមានការលាបពណ៌និងចោទប្រកាន់សពគ្រប់ជាបន្តបន្ទាប់ក៏ដោយគណៈបកនៅតែអត់ធ្មត់ធ្វើការដោយសុចរិតទៀងត្រង
យើងខិតខំប្រឹងប្រែងជាសក្កុបបែបយ៉ាងអត់ធ្មត់សក្កុបបែបយ៉ាងធ្វើការឲ្យសុចរិតធ្វើការឲ្យទៀងត្រង់ធ្វើការឲ្យទៅផលខុសទៅដល់ជាតិហើយអីបានពិចារណាមកតាមគោលរឿងបែបហ្នឹងយើងមិនយល់ថាផ្សេងអ្នកដែលបច្ចេកព័ត៌មានឲ្យព័ត៌មានវាមិនពិតទៅទៀតទៅទីហោដូចមានរូបថតហ្នឹងថតមានតម្លាក់កំហីណាព្រោះថតហ្នឹងវាដែលប្រជុំទេឬអីហ្នឹងស្បតែជាផ្លូវការស្បតែមានអង្គការស្របច្បាប់ទាំងអស់ទាំង LVI AI កាលអីគេហៅថាក្រុមប្រឹក្សាអភិវឌ្ឍក្រុមប្រឹក្សាប្រជាតីអាស៊ីមានបណ្ដាប្រទេសធំៗនៅតំបន់មានប្រទេសកាន់អំណាចមានគណៈបកប្រែកាន់អំណាចនៅទូទាំងគណៈបកកាន់អំណាចនៅប្រទេសថៃជាស្របចូលរួមជាសមាជិកកាលហ្នឹងហើយមូលីតគឺមិនចោតអញ្ចឹងមិនចោតអញ្ចឹងខ្ញុំមានមិនយល់មិនយល់ថាគេផ្សេងទៅធ្វើអ្វីគេចង់បានអ្វីទៅប្រកបដែរដោយឡែកក្រសួងប្រជាកម្មការពីម្សិលមិញបានចាប់ផ្ដើមដាក់ឲ្យដំណើរការរយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីធ្វើការត្រួតពិនិត្យគុណភាពប្រេងនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងទូទាំងប្រទេសកម្ពុជារយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈចល័តនេះនឹងចាប់ផ្ដើមពិនិត្យតាមទីផ្សាររាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាហើយក្នុងករណីដែលរយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈនេះរកឃើញភាពមិនត្រឹមត្រូវដែលពលរដ្ឋស្ថានីយ៍ប្រេងនោះនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់រីកាព័ត៌មាននេះជូនដោយគួនសម្បូរនេះជាលើកដំបូងហើយដែលក្រសួងពាណិជ្ជកម្មកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីចុះត្រួតពិនិត្យពីគុណភាពនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងនិងដេប៉ូនៅទូទាំងប្រទេសកម្ពុជារថយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈចល័តនេះមានបំពាក់ទៅដោយឧបករណ៍ទំនើបទំនើបក្នុងការស្វែងរកចំណោះប្រេងដែលចាក់ទៅក្នុងយានយន្តនិងការពិនិត្យពណ៌ប្រេងឥន្ធនៈនិងសារធាតុផ្សំនានានៅក្នុងប្រេងឥន្ធនៈរថយន្តមន្ត្រីពិសោធន៍នេះមានតម្លៃជាង150,000 ដុល្លារអាមេរិកក្នុងមួយគ្រឿងហើយជាគម្រោងកម្ពុជានឹងធ្វើការទិញបន្ថែមទៀតដើម្បីដាក់ពង្រាយនៅទូទាំងប្រទេសលោកប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានព្រមានថាក្នុងករណីរថយន្តពិសោធន៍ប្រេងឥន្ធនៈនេះរកឃើញថាដេប៉ូឬម្ចាស់ស្ថានីយ៍ប្រេងណាបានប្រព្រឹត្តខុសបច្ចេកទេសក្នុងការក្លាយបន្លំនៅបរិមាណនិងគុណភាពប្រេងក្រសួងនឹងធ្វើការព្រមានតាមបែបរដ្ឋបាលហើយបើនៅតែបន្តសកម្មភាពទៀតក្រសួងនឹងចាត់វិធានការតាមផ្លូវច្បាប់គួរកត់សម្គាល់ថាការដាក់ឲ្យដំណើរការរថយន្តមន្ត្រីពិសោធន៍ប្រេងឥន្ធនៈចល័តនេះគឺធ្វើឡើងបន្ទាប់ពីក្រសួងពាណិជ្ជកម្មបានទទួលនៅបណ្ដឹងរបស់ក្រុមហ៊ុនរកស៊ីប្រេងឥន្ធនៈបរទេសជំវិញការលក់នៅប្រេងឥន្ធនៈដែលគ្មានគុណភាពនិងបរិមាណមិនគ្រប់គ្រាន់ដែលធ្វើឲ្យប៉ះពាល់ដល់ការប្រកួតប្រជែងមិនស្មើភាពគ្នានៅលើទីផ្សារក្រៅពីដាក់ឲ្យដំណើរការរថយន្តមន្ត្រីពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈមន្ត្រីនៃអគ្គនាយកដ្ឋានកាន់គងត្រូលនឹងចោះត្រួតពិនិត្យគុណភាពប្រេងឥន្ធនៈគ្រប់ប្រភេទដូចជាប្រេងម៉ាស៊ីតប្រេងសាំងសូពែប្រេងសាំងធម្មតានិងប្រេងម៉ាស៊ូតនៅតាមស្ថានីយ៍និងដេប៉ូចែកចាយប្រេងឥន្ធនៈនៅទូទាំងប្រទេសដើម្បីធានាភាពជឿជាក់ជូនប្រជាពលរដ្ឋក្នុងការទទួលបាននូវការទិញជាប្រេងឥន្ធនៈប្រកបដោយគុណភាពនិងបរិមាណត្រឹមត្រូវគូបញ្ជាក់ថាបើយោងតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានចុះផ្សាយថានៅក្នុងឆ្នាំ2016កន្លងទៅកម្ពុជាបាននាំចូលនៅប្រេងឥន្ធនៈមានចំនួនសរុប2.2 លានតោនក្នុងនោះក៏បាននាំចូលប្រេងសាំង391,000 តោនស្មើនឹង 2.7% នៃប្រេងឥន្ធនៈសរុបនៅទូទាំងប្រទេសកម្ពុជាអង្គការឃ្លាំមើលពិភពលោក Global Witness កោតទោសរដ្ឋាភិបាលកម្ពុជាករណីវាយប្រហារលើសម្លេងឯករាជ្យនៅក្នុងប្រទេសនេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការអន្តរជាតិមួយនេះចេញផ្សាយកាលពីថ្ងៃទី29សីហាលើកឡើងថារដ្ឋាភិបាលកម្ពុជាត្រូវតែបញ្ឈប់ការបង្ក្រាបរបស់ខ្លួនទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រមសិទ្ធិមនុស្សជាបន្តសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយអឿនភារ៉ាដូចតទៅ
យ៉ាងហោណាស់ស្ថានីយ៍វិទ្យុចំនួន31ត្រូវបានក្រសួងព័ត៌មានផ្អាកការផ្សាយដែលចោទម្ចាស់ស្ថានីយ៍ទាំងនោះថាបានបំពានកិច្ចសន្យាជាមួយរដ្ឋាភិបាលនេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលពិភពលោកGlobal Witness មន្ត្រីផ្នែកយុទ្ធនាការរបស់អង្គការGlobal Witness អ្នកស្រីអ៊ីម៉ាប៊ូណេតបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាគណៈបកកណ្ដាលអំណាចកំពុងបិទអង្គការទាំងនោះដែលគេចាត់ទុកថាមានឥទ្ធិពលទៅលើការបោ
គឺការបិទប្រព័ន្ធផ្សព្វផ្សាយនិងការបណ្ដាញអង្គការលើកម្ពស់ប្រជាធិបតេយ្យចេញពីកម្ពុជាបានបង្ហាញយ៉ាងច្បាស់ថារដ្ឋាភិបាលមានបំណងបំបាត់សម្លេងអ្នករិះគន់នយោបាយរដ្ឋាភិបាលឲ្យនៅស្ងាត់ មន្ត្រីអង្គការអន្តរជាតិរូបនេះក៏អំពាវនាវដល់រដ្ឋាភិបាលនៃប្រទេសម្ចាស់ជំនួយនិងបណ្ដាប្រទេសដែលធ្វើពាណិជ្ជកម្មជាមួយឬវិនិយោគនៅកម្ពុជាគួរតែប្រើឥទ្ធិពលរបស់ខ្លួនដើម្បីព្យាយាមបញ្ឈប់ការបង្ក្រាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនពេលស្ថានភាពកាន់តែធ្ងន់ធ្ងរជាងនេះ សូមបញ្ជាក់ថាអង្គការក្លូបបលវិនិច្ឆ័យអង្គការខ្នាតអន្តរជាតិមួយដែលមានទីស្នាក់ការមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនិងស្នាក់ការមួយទៀតនៅទីក្រុងឡុងចក្រភពអង់គ្លេសអង្គការនេះធ្វើសកម្មភាពការងារលើផ្នែកខ្លំមើលលើបញ្ហាការធ្វើអាជីវកម្មធនធានធម្មជាតិភាពក្រីក្រអំពើពុករលួយការរំលោភសិទ្ធិមនុស្សនិងបញ្ហាក្តៅនានានៅទូទាំងពិភពលោកអង្គការក្លូបបលវិនិច្ឆ័យអង្គការខ្នាតអន្តរជាតិមួយដែលមានទីស្នាក់
នេះមិនត្រូវបានទទួលការស្វាគមន៍ពីរដ្ឋាភិបាលកម្ពុជានោះទេបន្ទាប់ពីបានចេញរបាយការណ៍នានាដែលមន្ត្រីរដ្ឋាភិបាលចាត់ទុកថាអង្គការនេះមិនដែលនិយាយល្អពីប្រទេសកម្ពុជាទេជាពិសេសតែងតែប្រឆាំងជាមួយនឹងការដឹកនាំរបស់លោកហ៊ុនសែនមិនតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានហៅអង្គការ Global Witness ថាជាអង្គការដែលចង្រៃបំផុតព្រោះឃើញតែពីចំណុចអាក្រក់របស់កម្ពុជាប៉ុណ្ណោះសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអំពាវនាវទៅសហគមន៍អន្តរជាតិត្រូវបង្ខំឲ្យរដ្ឋាភិបាលកម្ពុជាឲ្យគោរពតាមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពិសេសគោលការណ៍ដែលមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ឡើងវិញតែលោកផៃស៊ីផានបញ្ជាក់បន្ថែមថាសេចក្តីថ្លែងការណ៍នេះគ្មានឥទ្ធិពលទៅលើរដ្ឋជាសមាជិកអាស៊ាននិងសហគមន៍អន្តរជាតិក្នុងការចាប់បង្ខំឲ្យរដ្ឋាភិបាលកម្ពុជាធ្វើនេះធ្វើនោះតាមអំពើចិត្តខ្លួនឡើយខាត់សុធីរាយការណ៍លម្អិតជូនព័ត៌មាននេះឆ្លើយតបនឹងសេចក្តីថ្លែងការណ៍របស់សមាជិកសភាអាស៊ានដែលអំពាវនាវឲ្យសហគមន៍អន្តរជាតិចាប់បង្ខំរដ្ឋាភិបាលកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឡើងវិញលោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាថាសេចក្តីថ្លែងការណ៍នេះជាសេចក្តីថ្លែងការណ៍របស់បុគ្គលដែលមាននិន្នាការប្រឆាំងចងសម្ព័ន្ធជាមួយពួកប្រឆាំងដូចគ្នាតែប៉ុណ្ណោះមិនមានអ្វីទេគឺជាសេចក្តីថ្លែងការណ៍លើកឡើងពីការយកឃើញរបស់សមាជិកមិនមែនជាការលើកឃើញហើយកិច្ចភាពរបស់អាស៊ានទាំងមូលទេគឺខ្ញុំគិតទៅក្នុងរូបលំអេស្វាបញ្ញត្តិទៅក្នុងរបស់កម្ពុជាហើយការផ្សាយការនេះគឺជាផ្សាយការរបស់បុគ្គលមិនមែនជាស្ថាប័នរបស់អាស៊ានទេការលើកឡើងនេះគឺអ្នកបានមានមិត្តជាប្រឆាំងតែនៅក្នុងសភាផងទីចង់សម្ព័ន្ធជាប្រឆាំងដើម្បីឲ្យឃើញថាចលនាសន្តិគឺប្រឆាំងជាមួយនឹងរដ្ឋាភិបាលតែនៅក្នុងអំណាចតែប៉ុណ្ណោះអានោះមានការសន្តិភាពដែរទីក្រុងព្រំពេញសន្តិភាពទីក្រុងប៉ារីសគឺតែបញ្ចប់ទៅពេលដែលកម្ពុជាមានរដ្ឋធម្មនុញ្ញរបស់ខ្លួនហើយជាបានឃើញគឺថា NDI ហ្នឹងបានរំលោភឬសាច់ដែរនៅក្នុងស្មារតីរបស់អាស៊ានក៏ដូចជាការរំលោភទៅលើរដ្ឋធម្មនុញ្ញរបស់កម្ពុជាដែលជាការជាប្រទេសដែលមានអធិបតេយ្យឬសាច់ឯប្រជាពលរដ្ឋដែលទទួលខុសត្រូវជួយពិសាររបស់ខ្លួនឥឡូវនេះទទួលបានការឈានពីនទន្ទ្រានពីពួកបោះទេទាំងអស់នោះបាទការអំពាវនាវរបស់សមាជិកសភានេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួននិងបិទអង្គការ NDI ដែលគេចាត់ទុកថាបានធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងសេចក្តីថ្លែងការណ៍សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអំពាវនាវទៅរដ្ឋសមាជិកនិងសហគមន៍អន្តរជាតិត្រូវបង្ខំឲ្យរដ្ឋាភិបាលកម្ពុជាបដិញ្ញាគោរពតាមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញជាពិសេសគោលការណ៍ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ប៉ុន្តែលោកផៃស៊ីផានលើកឡើងថាចំណាត់ការថ្មីៗនេះគឺជាការពង្រឹងការអនុវត្តច្បាប់ទៅលើអង្គការសមាគមនិងបណ្ដាញសារព័ត៌មានបរទេសដែលលោកថាមិនគោរពច្បាប់កម្ពុជាតែប៉ុណ្ណោះ
លោកផៃស៊ីផានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានបញ្ចូលធាតុទៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជារួចហើយចំណែកអង្គការNDI ដែលត្រូវបានបណ្ដឹងចេញដោយសារតែបានរំលោភរដ្ឋធម្មនុញ្ញកម្ពុជា លោកផៃស៊ីផានបញ្ជាក់បន្ថែមថាសេចក្តីថ្លែងការណ៍នេះគ្មានឥទ្ធិពលទៅលើរដ្ឋជាសមាជិកអាស៊ាននិងសហគមន៍អន្តរជាតិក្នុងការចាប់បង្ខំឲ្យរដ្ឋាភិបាលកម្ពុជាធ្វើនេះធ្វើនោះតាមអំពើចិត្តខ្លួនឡើយព្រោះសហគមន៍អន្តរជាតិទាំងអស់គ្មានសិទ្ធិលូកដៃលើកិច្ចការផ្ទៃក្នុងកម្ពុជាជាដាច់ខាត សូមបញ្ជាក់ថាប្រតិកម្មជំវិញចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាទៅលើអង្គការNDI នេះដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាក្រសួងការបរទេសសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរិះគន់រដ្ឋាភិបាលកម្ពុជាដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរបញ្ឈប់សកម្មភាពគម្រាមកំហែងនេះចោលបើពុំនោះទេលទ្ធផលឆ្នោតនាឆ្នាំ2018នឹងមិនអាចជឿទុកចិត្តបានឡើយ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកចបបានសហការជាមួយទីភ្នាក់ងារសហប្រតិបត្តិការអន្ត្រជាតិនៃប្រទេសជប៉ុនបង្កើតមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចោះឈ្មោះបោះឆ្នោតជាលើកដំបូងនៅក្នុងផ្សារទំនើបអ៊ីអនមជ្ឈមណ្ឌលផ្តល់ព័ត៌មានស្តីពីការចោះឈ្មោះបោះឆ្នោតឆ្នាំ2017នេះបានបើកដំណើរការក្នុងផ្សារទំនើបអ៊ីអន Mall ចាប់ពីថ្ងៃទី30ខែសីហាដល់ថ្ងៃទី5វិច្ឆិកាឆ្នាំ2017ប្រជាពលរដ្ឋអាចមកទីនេះសាកសួរព័ត៌មានពីការចោះឈ្មោះបោះឆ្នោតដោយមានបុគ្គលិកកចបនិងមន្ត្រីជីការរងចាំផ្ដល់ព័ត៌មានចាប់ពីម៉ោង11:30នាទី រហូតដល់ម៉ោង15:00នាទីវិធានការបើកការស៊ើបអង្កេតហេរញ្ញវត្ថុរបស់គណៈបកប្រឆាំងពីសំណាក់ក្រសួងមហាផ្ទៃក្រៅពីមានការចុះផ្សាយព័ត៌មានថាគណៈបកប្រឆាំងបានទទួលថវិកាពីក្រៅប្រទេសដើម្បីធ្វើសកម្មភាពនយោបាយនៅកម្ពុជាដែលផ្ទុយនឹងច្បាប់ស្តីពីគណៈបកនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងច្រើនចោលការចោទប្រកាន់នេះហើយបង្ហាញការងឿងឆ្ងល់ថាវិធានការនេះធ្វើឡើងក្នុងចេតនាអ្វីនិងចង់បានអ្វីឲ្យពិតប្រាកដ
ខណៈការចោះឈ្មោះបោះឆ្នោតថ្មីនឹងចាប់ផ្ដើមពីថ្ងៃទី1កញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាខាងមុខគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងបំពេញបេសកកម្មបម្រើការងារឬសិក្សានៅក្រៅប្រទេសរួមរាន់មកចោះឈ្មោះបោះឆ្នោត ក៏ចបបញ្ជាក់ថាការចោះឈ្មោះបោះឆ្នោតថ្មីមិនមានធ្វើនៅក្រៅប្រទេសឡើយខាត់សទ្ធិរាយការណ៍លម្អិតជូនព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវយ៉ាងទទូចដល់ប្រជាពលរដ្ឋខ្មែរដែលគ្រប់អាយុបោះឆ្នោតហើយកំពុងបំពេញបេសកកម្មបម្រើការងារឬសិក្សានៅក្រៅប្រទេសមេត្តារួសរាន់ត្រឡប់មកចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017ដើម្បីទទួលបានសិទ្ធិពេញលេញក្នុងការចូលរួមបោះឆ្នោតជ្រើសតាំង
การจดชมวบชนาทไม่ชนำปีปอนดับปรำปีมีนระยะเปลี่ยนจัดสับไงได้หนึ่งจับดามล้างปีไงตีมวยคายกันยานี้ระหดดอกไงตีปรำบุญคายวิจิกาขังหมกตนเติมหนึ่งนู่ก็จิกาเพื่อปัจจุบันเพียบเลือบัญชีบชนาทการปีชนำปีปอนดับประมวยพองได้การฝึกปัจจุบันเพียบบัญชีชมวบชนาทชนำปีปอนดับประมวยนังกาเจ้าชมวบชนาทไม่ชนำปีปอนดับประปีเมียนไตในการยาไลบชนาทได้ตั้งในขนงสลาคุมสังกัดในมวยในมวยนังในตามผู้มวยจำนวนไตปนอกปูลคือเมียนกันไลนาเซิงไลโดยเจสถานตูดกัมพูชีประจำในบอร์เตหรือในตามพรมแดนเจดามขณะกรรมาธิการเชียร์เรียบจอมกาบอชนาทบานบัญเจท้าการเมียนชมวกขนงบัญชีบอชนาทไม่ชนำปีปอนดับประปีปัจเจียมเมียนสระสำคัญนะคือดำใบบานบอชนาทเจอตังดำนางเรียนนิติกาตีประมุ่ยในรัฐสภีได้หนึ่งประพฤติในไงตีมาภัยประบุญคายกัญญาชนำปีปอนดับประใบขมกบาคเมียนชมวกขนงบัญชีบอชนาทชนำปีปอนดับประปีเตนุนั่งปมไอบอชนาทบานลอย
ទាក់ទងនឹងបញ្ហានេះកន្លងមកគណៈបកសង្គ្រោះជាតិបានស្នើកែប្រែច្បាប់បោះឆ្នោតដើម្បីអនុញ្ញាតឲ្យពលករខ្មែរនៅក្រៅប្រទេសអាចបោះឆ្នោតដោយពលរដ្ឋឯទៀតដោយស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវសម្រេចបង្កើតការិយាល័យមួយឬច្រើននៅតាមច្រកព្រំដែនអន្តរជាតិឬតាមស្ថានទូតស្ថានអគ្គកុងស៊ុលស្ថានកុងស៊ុលនៃព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសនីមួយៗដែលមានប្រជា ពលរដ្ឋខ្មែរបាននឹងកំពុងធ្វើការឬរស់នៅដើម្បីបង្កភាពងាយស្រួលក្នុងការចោះឈ្មោះនិងការបោះឆ្នោតនៅទីនោះតែសំណើនេះមិនទទួលបានការស្វាគមន៍ពីគណៈបកប្រជាជនកម្ពុជាឡើយដោយគណៈបកប្រជាជនកម្ពុជាយល់ថាគណៈបកប្រឆាំងកំពុងបោកបញ្ឆោតទស្សនៈមហាជនទៅវិញ តាមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថាបច្ចុប្បន្ននេះពលករនិងកម្មសិក្សាការីកម្ពុជាដែលចេញទៅបម្រើការងារនៅក្រៅប្រទេសមានចំនួន1លាន5ម៉ឺននាក់ក្រៅពីនោះនៅមានប្រជាពលរដ្ឋនិងសិស្សនិស្សិតជាច្រើននាក់ផ្សេងទៀត សូមជម្រាបថាកន្លងមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប៉ាន់ស្មាននៅចំនួនប្រជាពលរដ្ឋកម្ពុជាសរុបទាំងអស់មានជាង15លាននាក់ក្នុងនោះមានប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងទៅមានចំនួន9លាន7សែន8ម៉ឺន8ពាន់239នាក់ ប៉ុន្តែប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016មានចំនួន7លាន3,35,533នាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជាក់ថាប្រជាពលរដ្ឋដែលត្រូវចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2012នេះមានចំនួន1,401,149នាក់ លោកសាយឈុំប្រមុខរដ្ឋស្ដីទីបានចេញប្រជាក្រិតបង្គាប់តែងតាំងអនុប្រធានរួមនឹងសមាជិកក្រុមប្រឹក្សាភិបាលនៃវេទិកាសម្ព័ន្ធសង្គមស៊ីវិលហៅកថាវសសចំនួន6រូប6រូបដែលត្រូវបានតែងតាំងនោះរួមមាន1លោកដួងវិរតជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មើរដ្ឋលេខាធិការ2លោកសោមអូនជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មើរដ្ឋលេខាធិការ3លោកប៊ិនត្រឆៃជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មើអនុរដ្ឋលេខាធិការ 4លោកគ្រីជីវ័នជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយក 5លោកអ្នកចិនដារទ្ធីជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយកនិងទី 6អ្នកស្រីអ៊ុងច័ន្ទសោភាជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយក នេះបើតាមប្រជាក្រិតដែលត្រូវបានចេញផ្សាយនៅថ្ងៃទី31សីហានេះ មន្ត្រីកម្មគ្រប់គ្រងបានបញ្ជាក់ថាតាមតួលេខពីអង្គការពាណិជ្ជកម្មពិភពលោករៀងរាល់ឆ្នាំមានមនុស្ស23ម៉ឺននាក់ស្លាប់និង530,000នាក់ទៀតឆ្លងជំងឺរាតត្បាតដោយសារម្ហូបអាហារគ្មានសុវត្ថិភាពតួលេខដ៏គួរឲ្យភ្ញាក់ផ្អើលនេះជាការដាស់អារម្មណ៍ឲ្យកម្ពុជាងាកមកពង្រឹងផ្នែកនេះជាចម្បងព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង់ឧត្តម ថ្លែងក្នុងវគ្គបណ្ដុះបណ្ដាលស្ដីពីសុខភាពចំណីអាហារនិងការអភិវឌ្ឍសង្គមនៅសាកលវិទ្យាល័យភូមិនិងភ្នំពេញនាព្រឹកថ្ងៃទី31សីហានេះមន្ត្រីកម្មគ្រប់គ្រងលើកឡើងថាសុខភាពចំណីអាហារជាប្រធានបទដែលត្រូវយកចិត្តទុកដាក់ជាសកលនាពេលបច្ចុប្បន្នផលប៉ះពាល់របស់វានិងបង្កជាការខាតបង់សេដ្ឋកិច្ចជាតិគ្រួសារសុខភាពនិងសិទ្ធិអ្នកប្រើប្រាស់ដែលជាកត្តាអាទិភាពដើម្បីអភិវឌ្ឍប្រទេសដូចនេះហើយ គ្រប់ស្ថាប័នរដ្ឋនិងឯកជនត្រូវតែយកចិត្តទុកដាក់និងរួមចំណែកទាំងអស់គ្នាទាំងពីបច្ចុប្បន្ននិងអនាគតលោកពេញធីរំបញ្ជាក់បន្តថាថ្មីៗនេះតាមតួលេខរបស់អង្គការពាណិជ្ជកម្មពិភពលោកជារៀងរាល់ឆ្នាំមានមនុស្ស23ម៉ឺននាក់ក្នុងនោះក្មេងអាយុ5ឆ្នាំមានចំនួន9,640នាក់ស្លាប់ដោយសារមហូបអាហារគ្មានសុវត្ថិភាពហើយមនុស្សចំនួន537លាននាក់ផ្សេងទៀតក្នុងនោះក្មេងអាយុក្រោម5ឆ្នាំចំនួន216លាននាក់ មានជំងឺរាតត្បាតដោយសារមហូបអាហារពុំមានសុវត្ថិភាពជាមួយគ្នានេះគ្រូបង្គោលសុវត្ថិភាពចំណីអាហារនៃអគ្គនាយកដ្ឋានកម្មគ្រប់គ្រងបានឲ្យដឹងថាសុវត្ថិភាពចំណីអាហារត្រូវតែចាប់ផ្ដើមដល់តុបរិភោគវាត្រូវឆ្លងកាត់ច្រើនដំណាក់កាលរួមមានប្រមូលផលដឹកជញ្ជូនកែច្នៃស្តុកទុកតាំងលក់និងចម្អិនខ្សែចង្វាក់នេះគឺត្រូវតែមានសុវត្ថិភាពគ្រប់ដំណាក់កាលលោកឃីវប៉ាញ្ញវ័តបន្តបញ្យល់ប្រាប់ថា នៅក្នុងវិជាសាមហូបអាហារបានកំណត់ថាគ្មានម្ហូបអាហារណាមួយដែលគ្មានសារធាតុគីមីនោះទេសារធាតុគីមីខ្លះកើតចេញពីធម្មជាតិខ្លះទៀតកើតចេញពីការកែច្នៃបន្ថែមដែលទាំងអស់នោះអាចចាត់ទុកថាមានសុវត្ថិភាពបាននៅពេលដែលសារធាតុទាំងនោះស្ថិតនៅក្នុងបរិស្ថានកំណត់និងស្តង់ដារអនុញ្ញាតដោយប្រើប្រាស់សម្រាប់មនុស្សនិងសត្វគួរបញ្ជាក់ថា
បើតាមផ្លូវច្បាប់ក្នុងករណីដែលមានបទល្មើសចំណីអាហារអ្នកល្មើសច្បាប់នឹងត្រូវផាកពិន័យអត្រាប្រាក់ចំនួនពី5សែនដល់10លានរៀលឬអាចជាប់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងទោសមួយទ្វេជាពីរក្នុងករណីមិនរៀងចាល ក្នុងចំនួនពិភាក្សារវាងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេង និងអនុប្រធានសភាប្រឹក្សានយោបាយប្រជាជនចិនលោកកៅហ្វេងនៅថ្ងៃទី30សីហាបានសម្រេចផ្តោតលើកិច្ចសហប្រតិបត្តិការផ្នែកវេជ្ជសាស្ត្របុរាណនិងការអភិវឌ្ឍសួនរុក្ខជាតិឱសថបុរាណជាលទ្ធផលនៃជំនួបនេះភាគីទាំងពីរបានឯកភាពជំរុញការអនុវត្តអនុសារណៈនៃការយកយល់គ្នាដែលចុះការពីឆ្នាំ2016ឲ្យក្លាយទៅជាគម្រោងអនុវត្តជាក់ស្តែង គម្រោងនោះរួមមានកិច្ចសហប្រតិបត្តិការអភិវឌ្ឍឧឈានឱសថបុរាណកម្ពុជានៅគិរីរម្យខេត្តកំពង់ស្ពឺដែលមានការជួយគាំទ្រទាំងបច្ចេកទេសនិងថវិកាពីឧឈានបុរាណនៅខេត្តខ្វាងស៊ីប្រទេសចិនការពង្រឹងកិច្ចការស្រាវជ្រាវវិជ្ជសាស្ត្របុរាណនិងការអភិវឌ្ឍធនធានមនុស្សទាំងវិស័យវិជ្ជសាស្ត្រសម័យនិងបុរាណក្រៅពីនេះលោកម៉មប៊ុនហេងបានស្នើសុំភាគីចិនឲ្យពិចារណាជួយកសាងមន្ទីរពេទ្យខេត្តកំពង់ស្ពឺ ដែលអាចជានិមិត្តរូបនៃមន្ទីរពេទ្យមិត្តភាពខេត្តកំពង់ស្ពឺខេត្តខ្វាងស៊ីផងដែរឆ្លើយតបនឹងសំណើនេះភាគីចិនថានឹងធ្វើរបាយការណ៍ទៅរដ្ឋាភិបាលចិនដើម្បីសុំការអនុម័តសត្វត្រយងយក្សដែលជាប្រភេទសត្វរងគ្រោះជិតផុតពូជចំនួន4ក្បាលត្រូវបានក្រុមស្រាវជ្រាវនិងត្រួតពិនិត្យសត្វព្រៃនៃអង្គការសមាគមអភិរក្សសត្វព្រៃ WCS រកឃើញរស់នៅក្នុងដែនជម្រកសត្វព្រៃកៅសីមាខេត្តមណ្ឌលគិរី ដែលនេះគឺជាការរកឃើញជាលើកដំបូងសម្រាប់រយៈពេល 10ឆ្នាំចុងក្រោយនៅក្នុងដែនជម្រកសត្វព្រៃកែវសីមានេះបើការឲ្យដឹងនៅលើទំព័រ Facebook អង្គការ WCI នៅថ្ងៃទី 31 ខែសីហាឆ្នាំ 2017 នេះតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍លំអិតដោយថុចធីរ៉ាបើតាមអង្គការ WCS ការរកឃើញនេះឆ្លុះបញ្ចាំងជាថ្មីម្ដងទៀតថាដែនជម្រកសត្វព្រៃកែវសីមាគឺជាតំបន់មានជីវៈចម្រុះខ្ពស់ និងពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អភិរក្សប្រភេទថនិកសត្វនិងសត្វស្លាប្រភេទរងគ្រោះអង្គការ WCS អះអាងថាសត្វត្រយងយក្សពេញវ័យត្រូវបានគេប៉ាន់ប្រមាណថាមានចំនួនតែ 194 ក្បាលប៉ុណ្ណោះនៅលើពិភពលោកក្នុងចំនួនដ៏តិចតួចនេះដែរប្រមាណ 90% កំពុងរស់នៅក្នុងប្រទេសកម្ពុជាចំនួននេះក៏បានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដ៏សំខាន់បំផុតនៅលើសកលលោកដើម្បីអភិរក្សសត្វដ៏កម្រនេះកុំឲ្យបាត់បង់ លោកសោតវ៉ាន់ឌឿនដែលដឹកនាំក្រុមស្រាវជ្រាវរោគសត្វត្រយងយក្សនៅក្នុងដែនជម្រកសត្វព្រៃកែវសីមាបាននិយាយថាយើងមានមោទនភាពចំពោះការរកឃើញនេះពីព្រោះរបាយការណ៍កន្លងមកបានរៀបរាប់ថាសត្វត្រយងយក្សនេះមានវត្តមានរស់នៅក្នុងដែនជម្រកសត្វព្រៃកែវសីមាប៉ុន្តែក្រុមស្រាវជ្រាវយើងមិនធ្លាប់ប្រទះឃើញវាម្ដងណាសោះសម្រាប់រយៈពេល10ឆ្នាំកន្លងទៅនេះក្រៅតែពីត្រយងយក្ស ដែនជម្រកសត្វព្រៃកែវសីមាមានសារៈសំខាន់ជាសកលសម្រាប់អភិរក្សប្រភេទសត្វស្វាកន្ទុយសនិងទោចថ្ពាល់លឿងដែលចំនួនរបស់ពួកវាច្រើនជាងគេបង្អស់មានរស់នៅក្នុងដែនជម្រកសត្វព្រៃនេះរួមទាំងពពួកសត្វខ្លាព្រៃដំរីអាស៊ីក្រុមគោសាទឹះនិងសត្វស្លាបជាច្រើនផ្សេងទៀតក៏ប៉ុន្តែយ៉ាងណាក៏ដោយសត្វព្រៃទាំងនេះកំពុងទទួលរងការគំរាមកំហែងពីការបរបាញ់និងការបាត់បង់ទីជម្រក ដែលទាមទារឲ្យមានការអភិរក្សបន្ថែមទៀតដើម្បីធានាដល់ការរស់នៅនិងទីជម្រកធម្មជាតិរបស់ពួកវាគូបញ្ជាក់ដែរថាត្រយងយក្សជាសត្វស្លាបតំណាងឲ្យប្រទេសកម្ពុជាដែលបច្ចុប្បន្នស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទរងគ្រោះជិតផុតពូជបំផុតនៅលើសកលលោកពួកវាមានតែរស់នៅក្នុងប្រទេសកម្ពុជានិងតិចតួចនៅក្នុងប្រទេសឡាវរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងបរិស្ថានកាលពីថ្ងៃទី 22 ខែសីហាឆ្នាំ2017កន្លងទៅនេះគឺនៅក្នុងវេទិកាជាតិលើកទី2ស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិបានសម្រេចដាក់បញ្ចូលតំបន់អភិរក្សសត្វព្រៃនិងព្រៃឈើចំនួន 4 បន្ថែមទៀតដែលតំបន់ទាំងនោះរួមមានទី1តំបន់ភ្នំថ្នោតស្ថិតនៅក្នុងខេត្តព្រះវិហារទី2 តំបន់សសរថ្នោតស្ថិតនៅខេត្តក្រចេះទី3 តំបន់ព្រៃសង្ករុក្ខាវ័ននិងទី4 តំបន់ព្រៃប្រខ័ណ្ឌ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FM ព័ត៌មានអន្តរជាតិ
ងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីកិច្ចពីអំពើហឹង្សាជនជាតិភាគតិចរ៉ូហីញ៉ាបន្តសម្រុកតាមព្រំដែនទៅបង់ក្លាដេសជាថ្មី ក្នុងពេលថ្មីថ្មីនេះមានផ្ទួមអំពើហឹង្សានៅក្នុងរដ្ឋរាហីនៃប្រទេសមីយ៉ាន់ម៉ាបានសម្លាប់មនុស្សជាច្រើនអ្នកមានទាំងអ្នកត្រូវចាប់ខ្លួនផងដែរនេះបើតាមការបញ្ជាក់ពីមន្ត្រីរដ្ឋាភិបាលអំពើហឹង្សាកើតឡើងក្រោយមានការវាយប្រហារលើប៉ូលីសនៅទីតាំងជាច្រើនទៀតបង្កការភ័យខ្លាចដល់ក្រុមរ៉ូហីញ៉ានាំគ្នាភៀសខ្លួនទៅរកកន្លែងមានសុវត្ថិភាពរីឯការព័ត៌មាននេះជូនដោយពេញភេង ក្រុមមូស្លីមរ៉ូហីញ្ញារាប់ពាន់នាក់បាននាំគ្នាភៀសខ្លួនទៅប្រទេសក្បែរខាងគឺប្រទេសបង់ក្លាដេសដើម្បីកិច្ចចេញពីអំពើហិង្សានៅមីយ៉ាន់ម៉ាអង្គការទេសន្តប្រវេអន្តរជាតិបានសន្និដ្ឋានថាមានមនុស្សប្រមាណ11,800នាក់ភៀសច្រើនគឺជាក្រុមជនជាតិភាគតិចរ៉ូហីញ្ញាស្ត្រីនិងកុមារបានចុះឈ្មោះក្នុងបញ្ជីនៅបង់ក្លាដេសចន្លោះពីថ្ងៃសៅរ៍សប្តាហ៍មុនដល់ថ្ងៃអង្គារសប្តាហ៍នេះ អំពើហិង្សាកើតឡើងជាថ្មីកាលពីថ្ងៃសុក្រសប្តាហ៍មុនគឺដោយសារតែមានក្រុមសកម្មប្រយុទ្ធរ៉ូហីញ៉ាបានបើកការវាយប្រហារទៅលើទីតាំងជាង30របស់រដ្ឋាភិបាលនៅក្នុងនោះមានប៉ូលីសផងដែរស្ថិតនៅក្នុងរដ្ឋរ៉ាហីនកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាបានចុះបំពេញបេសកកម្មភ្លាមៗក្នុងតំបន់ដែលក្រុមសកម្មប្រយុទ្ធលាក់ខ្លួន បើតាមការបញ្ជាក់ពីមន្ត្រីរដ្ឋាភិបាលបានឲ្យដឹងថាក្រុមសកម្មប្រយុទ្ធជាមួយរយនាក់ត្រូវបានសម្លាប់និងមានប្រជាជនជាច្រើននាក់ត្រូវបានចាប់ខ្លួនក្នុងអំពើហិង្សានេះជនជាតិរ៉ូហីញ៉ាត្រូវបានរដ្ឋាភិបាលមីយ៉ាន់ម៉ាបដិសេធសិទ្ធិជាពលរដ្ឋសេរីភាពនៃការធ្វើសកម្មភាពផ្សេងៗនិងតែងតែរងគ្រោះជាញឹកញយហើយបានជម្លៀសខ្លួនទៅកាន់តំបន់ផ្សេង នៅក្នុងប្រទេសម៉ាឡេស៊ីអនុវិញមានប្រជាជនប្រមាណ6,000នាក់ប្រមូលផ្ដុំតវ៉ានៅក្នុងទីក្រុងកូឡាឡាំពួរប្រឆាំងរដ្ឋាភិបាលមីយ៉ាន់ម៉ាក្នុងនោះមានក្រុមសកម្មជនរ៉ូហីញ៉ាដែលបានជម្លៀសខ្លួនពីមីយ៉ាន់ម៉ាផងដែរពួកគេបានដាក់លិខិតទៅស្ថានទូតមីយ៉ាន់ម៉ាដោយលើកឡើងថាការសម្លាប់និងការចាប់ខ្លួនគឺជាអំពើរំលោភលើសិទ្ធិមនុស្ស កន្លងមកអន្តរជាតិមានទាំងអង្គការសហប្រជាជាតិផងបានស្នើឲ្យមីយ៉ាន់ម៉ាដោះស្រាយជាបន្ទាន់នៅវិបត្តិក្រុមរ៉ូហីញ៉ានេះរដ្ឋាភិបាលដឹកនាំដោយលោកស្រីអ៊ុងសានស៊ូជីបានសន្យានឹងដោះស្រាយឲ្យបានចប់ប៉ុន្តែត្រូវចំណាយពេលយូរបន្តិចមិនអាចបញ្ចប់ភ្លាមៗបានទេក្រោយការរឿងក្តីក្តាំរហូតអ្នកស្រីយីងឡាក់ស៊ីនវត្រាត្រូវភៀសខ្លួនចេញពីប្រទេសថៃលោកថាក់ស៊ីនស៊ីនវត្រាបងប្រុសបង្កើតអ្នកស្រីប
ពេញផេងរាយការណ៍លម្អិតជូនព័ត៌មាននេះជាអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីនវត្រាបានសរសេរសារបង្ហោះលើប្រព័ន្ធ Twitter ជាសាររិះគន់ដល់រដ្ឋាភិបាលយោធាដែលកំពុងតែដឹកនាំប្រទេសថៃប្អូនស្រីរបស់លោកអ្នកស្រីយើងលាក់ស៊ីនវត្រាជាអតីតនាយករដ្ឋមន្ត្រីថៃមួយរូបដែរទើបតែបានភៀសខ្លួនចេញពីប្រទេសអ្នកស្រីមិនបានទៅបង្ហាញខ្លួននៅតុលាការកំពូលកាលពីថ្ងៃសុក្រសប្តាហ៍មុនដែលជាថ្ងៃត្រូវប្រកាសសាលក្រមនោះទេអ្នកស្រីរងការចោទប្រកាន់ពីបទធ្វើប្រហែសក្នុងកិច្ចការពាក់ព័ន្ធទៅនឹងផែនការទិញស្រូវអង្កររបស់ប្រជាជនធ្វើឲ្យខាតបង់ថវិកាជាតិប្រមាណ 8,000 លានដុល្លារអាមេរិកតុលាការបានចេញដីកាចាប់ខ្លួននិងរឹបអូសទ្រព្យសម្បត្តិប្រមាណ30លានបាតហើយអ្នកស្រីប្រឈមការជាប់ពន្ធនាគារ10ឆ្នាំបើរកឃើញកំហុសអ្នកស្រីយីងលាក់សិនវត្រាត្រូវបានទទួលដំណឹងថាបានភៀសខ្លួនទៅទីក្រុងឌូបៃនៃប្រទេសអារ៉ាប់រួមតាំងពីមុនតុលាការចេញដីកាចាប់ខ្លួនមកម្លេះជុំវិញករណីនេះលោកថាក់ស៊ីនស៊ីនវត្រាបានលើកឡើងថាគ្មានអ្នកណាកាន់អំណាចខូខើជាងនេះទៀតឡើយដែលធ្វើអំពើមិនសមរម្យហើយយកច្បាប់ធ្វើជាខែលបិទបាំងក្នុងនាមជាយុត្តិធម៌នេះគឺជាសារលើកដំបូងនៅលើប្រព័ន្ធ Twitter របស់លោកថាក់ស៊ីនក្នុងរយៈពេល2ឆ្នាំកន្លងមកលោកបានចាក់ចេញពីប្រទេសថៃ9ឆ្នាំមកហើយបន្ទាប់ពីយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងនិងបន្ទាប់ពីមានការចោទប្រកាន់ថាបានប្រព្រឹត្តអំពើពុករលួយគួរជំរាបជូនថារដ្ឋាភិបាលថៃដឹកនាំដោយរបបយោធាត្រូវបានគេនិយាយថាមានឥទ្ធិពលយ៉ាងខ្លាំងលើប្រព័ន្ធតុលាការហើយការកាត់ទោសលើអ្នកស្រីយើងលាក់សិនវត្រាត្រូវបានគេមើលឃើញផងដែរថាជាការចង់ជំរុញឲ្យគ្រួសារថាក់ស៊ីនដើរចេញពីឆាកនយោបាយថៃជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអឿនភេរាស្ដីអំពីសង្គ្រោះជាតិអាចជួបគ្រោះដល់រំលាយបាក់បើស៊ើបអង្កេតឃើញដោយការចោទប្រកាន់បន្ទាប់មកគឺជានីតិវិភាគព្រឹត្តិការណ៍កម្ពុជាដែលរៀបចំជូនដោយគួនសម្បូដែលសម្បូលើកឡើងអំពីរដ្ឋាភិបាលប្រឹងកែទម្រង់ថ្មីៗដើម្បីទាក់ចិត្តម្ចាស់ឆ្នោត
បើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់វិធានការបើកការស៊ើបអង្កេតហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងពីសំណាក់ក្រសួងមហាផ្ទៃក្រោយពីមានការចុះផ្សាយព័ត៌មានថាគណៈបកប្រឆាំងបានទទួលថវិកាពីក្រៅប្រទេសដើម្បីធ្វើសកម្មភាពនយោបាយនៅកម្ពុជាដែលផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងច្រានចោលការចោទប្រកាន់នេះហើយបង្ហាញការងឿងឆ្ងល់ថាវិធានការនេះធ្វើឡើងក្នុងចេតនាអ្វីនិងចង់បានអ្វីឲ្យពិតប្រាកដជាបន្តសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដល់អឿនភារ៉ានៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅក្រសួងហាផ្ទៃបានដាក់ការសង្ស័យទៅលើប្រភពថវិការបស់គណៈបកសង្គ្រោះជាតិហើយថានឹងស៊ើបអង្កេតទៅលើភាពមិនប្រក្រតីនេះលោកខៀវសុភ័ក្រអះអាងកាលពីម្សិលមិញថាក្រសួងបានស្នើទៅអគ្គស្នងការនគរបាលជាតិរួចហើយដើម្បីសុំបើកការស៊ើបអង្កេតពីហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងលោកខៀវសុភ័ក្របានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាវិធានការស៊ើបអង្កេតនេះក្រសួងមិនទាន់សន្និដ្ឋានយ៉ាងណាទេគ្រាន់តែស្រាវជ្រាវរកមើលថារឿងនេះពិតឬមិនពិតកម្រិតណាហើយលោកថាអ្វីដែលក្រសួងហាផ្ទៃស្នើកូកានេះឡើងគឺមានតម្រុយដែលគួរឲ្យសង្ស័យដោយឯកសារបែកធ្លីនិងការចុះផ្សាយមួយចំនួនរបស់សារព័ត៌មានក្នុងស្រុកដែរបើសិនការស៊ើបអង្កេតរកឃើញពិតដោយការចោទប្រកាន់នេះមែនលោកខៀវសុភ័ក្រថាគណៈបកនេះប្រឈមមុខនឹងការរំលាយបកចោលព្រោះល្មើសនឹងច្បាប់ស្តីពីគណៈបកនយោបាយអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណចាត់ទុកការចោទប្រកាន់នេះជាការចោទឡើងដោយគ្មានភស្តុតាងច្បាស់លាស់និងជាការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងក្រោមហេតុផលនយោបាយលោកលើកឡើងថាគណៈបកប្រឆាំងមិនបានធ្វើអ្វីឲ្យខុសច្បាប់នោះទេហើយរបាយការណ៍ចំនួនចំណាយរបស់គណៈបកដែលបានផ្ញើទៅក្រសួងហាផ្ទៃរៀងរាល់ឆ្នាំក៏បង្ហាញពីភាពត្រឹមត្រូវផងដែរគឺគណៈបកសង្គ្រោះជាតិអត់មានបានធ្វើអ្វីខុសដល់ទេស្បក្រន់តែជាព័ត៌មានពិតរបស់ជនណាមួយនោះយកមកធ្វើជាហេតុផលស៊ើបអង្កេតថាយើងអត់មានបានធ្វើអ្វីខុសទេបាទហើយក្រសួងមហាប្របាយការចំណូលចំណាយរបស់គណៈបកបញ្ជូនទៅក្រសួងមហាផ្ទៃរៀងរាល់ឆ្នាំបាទដូច្នេះក្រសួងអាស័យអាចមើលឬឃើញទៅអស់ទាំងនោះអត់មានអីខុសពីនឹងទេបើតាមលោកយឹមសវណ្ណប្រភពថវិការបស់គណៈបកសង្គ្រោះជាតិភាគច្រើនបានមកពីសមាជិកសមាជិកាបកថ្នាក់ដឹកនាំសកម្មជននិងប្រជាប្រដ្ឋខ្មែរដែលគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសលោកក៏បានបដិសេធថាគណៈបកប្រឆាំងមិនដែលបានទទួលលុយពីបរទេសនោះទេមិនតែប៉ុណ្ណោះលោកយឹមសវណ្ណក៏បានបង្ហាញនឹងការងឿងឆ្ងល់ថាចំពោះព័ត៌មានមួយចំនួននៅលើបណ្ដាញសង្គមដែលប៉ះពាល់ទៅដល់គណៈបកកាន់អំណាចហេតុអ្វីបានជាក្រសួងហាផ្ទៃមិនបើកការស៊ើបអង្កេតផងអីយ៉ានេះក្តីគណៈបកប្រឆាំងកំពុងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់ជាទីបំផុតហើយថាបើទោះបីជាមានការលេបព័ន្ធនិងការចោទប្រកាន់សពគ្រប់ជាបន្តបន្ទាប់ក៏ដោយគណៈបកនៅតែអត់ធ្មត់ធ្វើការងារដោយសុចរិតទៀងត្រង់ជានិច្ចនេះបើតាមការបញ្ជាក់បន្ថែមពីលោកយឹមសវណ្ណបញ្ហាបបេងជាតិដែលភេកប្រជាពលរដ្ឋដែលជារឿងពីបញ្ហាដែលតែគណៈកម្មាធិការរាប់រយករណីនេះក៏មិនទៅធ្វើប្រកាសអានេះវាជាការងឿងឆ្ងល់មួយជាមួយមួយដែលយើងមានការឆ្ងល់មែនទែនយើងកំពុងតាមដានស្ថានភាពយ៉ាងដុតដងពីបំផុតថាតើនឹងបាយទាំងអស់ចង់ប្រកាន់យករបបប្រជាធិបតេយ្យសេរីភូប៉ាហើយឬមួយក៏ចង់ដឹកនាំប្រទេសតាមបែបណាយើងអត់មានមិនយល់ទេតែយើងអត់មានការយល់តទៅសោះថាតើធ្វើអ្វីហងាយគឺកំពុងតែធ្វើអីហើយហេតុអ្វីបានជាចិត្តតែលៀតពណ៌គណៈបកសង្គ្រោះជាតិបើទោះបីជាយើងខិតខំប្រឹងប្រែងជាសពគ្រប់បែបយ៉ាងអត់ធ្មត់សពគ្រប់បែបយ៉ាងធ្វើការឲ្យសុចរិតធ្វើការឲ្យទៀងត្រង់ធ្វើការឲ្យទៅតាមខុសទៅដល់ជាតិហើយបានពិចារណាមកតាមរឿងរឿងបែបនេះយើងមិនយល់គូបញ្ជាក់ថានៅរយៈពេលចុងក្រោយនេះមានការបែកធ្លាយពីផែនការផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគេអះអាងថាគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាបានខុបខិតគ្នាជាមួយអង្គការជាដៃគូបរទេសជាច្រើនការបើកបង្ហាញព័ត៌មានសម្ងាត់ទាំងនេះគឺចេញពីប្រភព Facebook អនាមិកមួយឈ្មោះកូនខ្មែរនិងត្រូវបានគេហទំព័រព័ត៌មានអនឡាញដែលស្និទ្ធនឹងរដ្ឋាភិបាលយកមកផ្សព្វផ្សាយជាបន្តបន្ទាប់
Rừng rai rồi hốt đó có xung hạp tới bà ca sơ bằng kết bà phục thạ vi ca rộng bỏ khả nạp bà chẳng. Cứ bần tố bí xa bò đồng miền nụ bàn chọc xài nơi trong khai dì hà nít thá. Ông ca cắn vá rộng bỏ xa rọt ảm rích bàn tới bồng riêng thân đặc nôm nâng xa cảm một chôn khả nạp bà xong cổ chiết. Đó tì xa nạ ca bà ông bì dô tà xa nâng dứt thơ bì thi bà tà cắm nâng gọp bà cắm. Bà ông tiên bà đó thạ vi ca xàm sập rạm buôn mơn đồ lá. នឹងយុវជនឈានទៅសម្រាប់គោលដៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនអាយ៉ាណាក៏ដោយគណៈបកសង្គ្រោះជាតិបានចេញសេចក្តីប្រកាសបញ្ជាក់ជាថ្មីថាគណៈបកមិនបានគិតមិនបានត្រៀមនិងមិនបានធ្វើសកម្មភាពណាមួយដែលជាអំពើហិង្សាដោយដែលគេលមូលបង្កាច់លិបពណ៌នៅឡើយទាំងពេលមុនបោះឆ្នោតឬក្រោយពេលបោះឆ្នោតក៏ដោយ ចង់ឬមិនចង់បើសិនជាការធ្វើបង្កេតរបស់ក្រសួងហាផ្ទៃរកឃើញដោយទៅនឹងការចោះផ្សាយបែបនេះមែននោះគណៈបកប្រឆាំងរដ្ឋាភិបាលដ៏ធំមួយនេះអាចនឹងត្រូវប្រឈមមុខនឹងការរំលាយបាក់ចោលដោយយោងទៅលើច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានធ្វើវិសោធនកម្មចំនួន2លើករួចមកហើយនោះ មេត្រា 28.6កថាខណ្ឌ2នៃច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយចែងថាគណៈបកនយោបាយត្រូវបានហាមឃាត់មិនឲ្យទទួលវិភាគទានទោះតាមរូបភាពណាក៏ដោយពីស្ថាប័នបរទេសក្រុមហ៊ុនបរទេសនិងជនបរទេសឬអង្គការដែលមានប្រភពហិរញ្ញប្បទានពីបរទេស ជំវិញច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់ដែលអនុវត្តក្នុងពេលកន្លងទៅនេះហើយស្របពេលដែលមានការបែកធ្លាយព័ត៌មានវិប្រហាទៅលើគណៈបកប្រឆាំងនេះបានបង្កឲ្យមានក្តីបារម្ភចំពោះជោគវាសនារបស់គណៈបកសង្គ្រោះជាតិអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយលោកមាសនីយល់ថាស្ថានភាពនយោបាយសពថ្ងៃនេះវាអាស្រ័យទៅលើការលាបពណ៌គ្នាផ្ដួលរំលំគ្នាក្នុងនៃវិជ្ជមានដែលជាយុទ្ធសាស្ត្រឆ្ពោះទៅរកជ័យជំនះនៅក្នុងការបោះ
ពលរដ្ឋបានចេញរបាយការណ៍នេះនេះធ្វើឡើងបន្ទាប់ពីបានចេញរបាយការណ៍នេះនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជានោះទេបន្ទាប់ពីបានចេញរបាយការណ៍នេះនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរពិសេសពីរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរពិសេសពីរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរពិសេសពីរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរ
តែបន្ថែមធ្វើកំណែទម្រង់នៅលើគោលនយោបាយរបស់ខ្លួនជាបន្តបន្ទាប់តាមរយៈការដោះស្រាយផលលំបាកនានាជូនកម្មករការរៀបចំសណ្ដាប់ធ្នាប់សាធារណៈនិងការដំឡើងប្រាក់ខែជូនមន្ត្រីរាជការកំណែទម្រង់នេះកំពុងទទួលបានការគាំទ្រច្រើនពីពលរដ្ឋតែការខំកែទម្រង់នេះត្រូវបានអ្នកតាមដានសង្គមនិងនយោបាយមួយចំនួនមើលឃើញថាជាយុទ្ធសាស្ត្រថ្មីរបស់រដ្ឋាភិបាលដើម្បីស្វែងរកការគាំទ្រខាងនយោបាយគណៈការបោះឆ្នោតជិតឈានចូលមកដល់តទៅនេះសូមស្ដាប់បទវិភាគដោយគួនសម្បូរដូចតទៅការរំលោភយកចិញ្ចើមផ្លូវរបស់រដ្ឋធ្វើជាអាជីវកម្មភាពលំបាកនានារបស់កម្មករកម្មការនីនិងមន្ត្រីរាជការត្រូវបានប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនកំពុងតែយកចិត្តទុកដាក់កាន់តែខ្លាំងឡើងខ្លាំងឡើងនៅក្នុងរយៈពេលចុងក្រោយនេះសម្រាប់កម្មករកម្មការនីខ្មែរគេពិនិត្យឃើញថាមិនដល់មួយសប្តាហ៍ផងទទួលបានកាដូជាបន្តបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាដូចជាការសន្យាផ្ដល់ប្រាក់ឈ្នួលមិនឲ្យទាបជាង160ដុល្លារក្នុងមួយខែនៅក្នុងឆ្នាំ2018ការជិះរថយន្តក្រុងរយៈពេល2ឆ្នាំដោយឥតគិតថ្លៃការទទួលបានសម្រាប់លំហែមាតុភិបរយៈពេល3ខែនិងមានប្រាក់ឈ្នួល 120% ការព្យាបាលនិងថែទាំសុខភាពដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យរដ្ឋការទទួលបានប្រាក់សោធននិវត្តន៍នៅថ្ងៃអនាគតនឹងជួយអន្តរាគមចំពោះតម្លៃថ្លៃទឹកថ្លៃភ្លើងនិងផ្ទះជួលជាដើមរីឯមន្ត្រីរាជការនគរបាលជាតិយោធិននិងកងយុទ្ធពលខេមរភូមិន្ទគ្រូបង្រៀនត្រូវបានរដ្ឋាភិបាលដំឡើងប្រាក់បៀវត្សជាបន្តបន្ទាប់រួមទាំងគម្រោងធ្វើលំនៅឋានសាធារណៈដែលមានតម្លៃសមរម្យសម្រាប់គ្រួសារមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធមន្ត្រីចូលនិវត្តន៍និងជនពិការមានប្រាក់ចំណូលទាបនិងមធ្យមអាចបងរំលោះបានក្នុងតម្លៃសមរម្យចំណែកឯបញ្ហាចិញ្ចើមផ្លូវសាធារណៈតាមរយៈសាលារាជធានីភ្នំពេញបានកំណត់យកមហាវិថីធំៗចំនួន11ក្នុងរាជធានីភ្នំពេញដើម្បីរៀបចំសម្ដាប់ធ្នាប់សាធារណៈជាជំហានដំបូងដោយអាជ្ញាធរលែងអនុញ្ញាតឲ្យចតចាប់ម៉ោយអនាធិបតេយ្យពាសវាលពាសកាលតាមផ្លូវរថយន្តឈ្នួលត្រូវតែចូលចតនៅតាមចំណតរថយន្តនិងបញ្ចប់ការដាក់តាំងលក់នៅរថយន្តនៅតាមសួនច្បាររដ្ឋនានាតាមរយៈការកំណែទម្រង់របស់រដ្ឋាភិបាលកម្ពុជាខាងលើនេះកំពុងតែទទួលបានការគាំទ្រស្វាគមន៍ពីសំណាក់ប្រជាពលរដ្ឋអាជីវករមួយចំនួនធំ
ប៉ុន្តែសម្រាប់អ្នកតាមដានសង្គមនិងនយោបាយមួយចំនួនមើលឃើញថាទាំងនេះជាយុទ្ធសាស្ត្រថ្មីរបស់ប្រមុខដឹកនាំគណបក្សកាន់អំណាចដើម្បីទាក់ទាញចិត្តម្ចាស់ឆ្នោតខណៈលទ្ធផលនៃការបោះឆ្នោតកន្លងទៅរបស់គណបក្សមួយនេះមិនសូវទទួលបានផលល្អឡើយបើតាមតួលេខពីគណបក្សមួយនេះបានបញ្ជាក់ថាសមាជិកគណបក្សរបស់ខ្លួនជាង5លាន3សែននាក់ប៉ុន្តែនៅក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះមានតែ3លាន5សែននាក់ប៉ុណ្ណោះដែលបោះឆ្នោតគាំទ្រគណបក្សរបស់ខ្លួនជាការពិតណាស់ការបង្ហាញពីការយកចិត្តទុកដាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងកម្មករកម្មការនីរោងចក្រនៅរយៈពេលថ្មីៗនេះគឺជាកាតព្វកិច្ចរបស់លោកផ្ទាល់ក្នុងឋានៈលោកជាប្រមុខដឹកនាំរដ្ឋាភិបាលសកម្មភាពទាំងនេះគឺជារឿងដែលយើងគួរតែលើកទឹកចិត្តនិងអបអរសាទរការកំណែទម្រង់របស់រដ្ឋាភិបាលកម្ពុជាពេលនេះគឺចំលើតម្រូវការចាំបាច់របស់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងកម្មករដើម្បីដោះស្រាយបញ្ហាជីវភាពរបស់ពួកគេប៉ុន្តែយ៉ាងណាក្តីត្រូវបានគេទស្សន៍ទាយថាគ្រាន់តែជាការដោះស្រាយសាលសើហើយវានឹងស្ងាត់ទៅវិញនៅដំណាក់កាលណាមួយដូច្នេះរដ្ឋាភិបាលគួរតែពិនិត្យស្វែងរកគោលនយោបាយគ្រឹះដែលមានទស្សនវិស័យវែងឆ្ងាយសម្រាប់ជួយដល់កម្មករកម្មការនីនិងពលរដ្ឋរបស់ខ្លួនដូចជាការបណ្ដោះបណ្ដាលជំនាញវិជ្ជាជីវៈការបញ្ជ្រាបចំណេះដឹងជុំវិញទីផ្សារការងារនៅលើឆាកអន្តរជាតិការបង្កើនផលិតក្នុងស្រុកដោយខ្លួនឯងតាមរយៈការផលិតវត្ថុធាតុដើមទៅជាវត្ថុកែច្នៃហើយត្រូវទប់ស្កាត់ការដំឡើងថ្លៃទំនិញហួសពីសមត្ថភាពរបស់ប្រជាជននិងពន្យល់ពីមជ្ឈបាយនៃការតវ៉ានៅពេលមានការជិះជាន់ពីសំណាក់អាជ្ញាធរថ្នាក់ក្រោមនិងនយោជកម្យ៉ាងទៀតរដ្ឋគួរតែប្រុងប្រយ័ត្នខ្ពស់ចំពោះការវិវត្តសេដ្ឋកិច្ចនៅលើពិភពលោកជៀសវាងប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាដែលពេលនោះកាដូអាចនឹងប្រែទៅជាការអស់ជំនឿពីសំណាក់ប្រជាពលរដ្ឋវិញជាពុំខានលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសបទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ចានៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនាងខ្ញុំថាចន្ទីរួមនឹងប៉ាសុខេងអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា